ម៉ែធាវីម្នាក់នៅសល់តែពីខែទៀតចូលរោងការទៅហើយបែរជាបាត់បង់ជីវិតចោលគូដណ្ដឹងលោកម៉ែធាវីបានស្លាប់បាត់បង់ជីវិតយ៉ាងអនាថមចៅនារីដែលជាគូដណ្ដឹងឲ្យរស់នៅកំព្រាម្នាក់ឯងខណៈដែលគាត់បានបោះធៀបការរៀបចំហៅភ្ញៀវទៅចូលរួមមង្គលការនៅថ្ងៃទី12ខាងមុខនេះ នៅខែ12ខាងមុខនេះនៅសល់រយៈពេល2ខែទៀតប៉ុណ្ណោះលោករកគាត់កើតមានអាការៈចុកពោះខ្លាំងខំជិះកង់3រកការព្យាបាលនៅគ្លីនិកលីស្រីវីណាក្បែរផ្សារទួលទំពូងម្នាក់ឯងហើយពេលចាក់ថ្នាំនឹងដាក់សេរ៉ូមឲ្យអស់ចំនួន3កំប្លោកក៏ប្រកាសដាច់ខ្យល់ស្លាប់ភ្លាមៗតែម្ដងដែលក្រុមគ្រួសារទាមទារសំណងចំនួន4ម៉ឺនដុល្លារហើយខាងគ្លីនិកសងចំនួន3ម៉ឺនដុល្លារជាការបញ្ចប់រឿង ករណីនេះដែរបានកើតឡើងកាលពីវេលាម៉ោង2:15ព្រលឹមឈានចូលថ្ងៃទី 29ខែតុលាឆ្នាំ 2020 នៅចំណុចគ្លីនិកមួយក្បែរផ្សារទួលទំពូងដែលមានទីតាំងផ្លូវលេខ 163 កែងផ្លូវ 472 ក្នុងសង្កាត់ទួលទំពូងទី 2 ខណ្ឌចំការមុន បុរសជាមិត្តភក្តិម្នាក់បានប្រាប់ឲ្យដឹងថាបុរសរងគ្រោះដែលស្លាប់បាត់បង់ជីវិតមានឈ្មោះទេពៅអាយុ 46 ឆ្នាំមុខរបរជាមេធាវីសម្ដេចតេជោដែលមានទីលំនៅភូមិកំពង់ឃ្លាំងឃុំកំពង់ឃ្លាំងស្រុកជីក្រែងខេត្តសៀមរាប មុនពេលកើតហេតុកាលពីវេលាម៉ោង2:15យប់ឈានចូលថ្ងៃទី 29ខែតុលាឆ្នាំ 2020 បុរសរងគ្រោះក៏មានអាការៈចុកពោះធម្មតាហើយក៏បានជិះកង់3មកកាន់គ្លីនិកឯកជនតែម្នាក់ឯងដើម្បីឲ្យពេទ្យធ្វើការព្យាបាលឲ្យគាត់ពេលដែលមកដល់ភ្លាមក្រុមគ្រូពេទ្យក៏បានរកបន្ទប់ឲ្យចូលសម្រាកបានចាក់ថ្នាំឲ្យនិងដាក់សេរ៉ូមឲ្យជាបន្តបន្ទាប់អស់ចំនួន2កំប្លោកមិនមានបញ្ហាអ្វីទេបានធូរស្រាលនិងមានទឹកមុខញញឹមញញែមឡើងវិញលុះដល់សេរ៉ូមទី3អស់ត្រឹម ប្រហែលជា30%មិនដឹងជាយ៉ាងម៉េចនៅវេលាម៉ោង9:20នាទីក៏មិនដាល់ឲ្យរូបគាត់ប្រកាច់ស្លាប់បាត់បង់ជីវិតតែម្ដង តាមប្រភពដដែលប្រាប់បន្តទៀតថាក្រោយពីទទួលបានដំណឹងថាបុរសរងគ្រោះជាមិត្តភក្តិរបស់គាត់បានស្លាប់បាត់បង់ជីវិតក្រោយពីចាល់ក្រោយពេលដែលមានអាការៈចុកពោះហើយចូលមកធ្វើការព្យាបាលនៅក្នុងគ្លីនិកលីស្រីវីណាបានរយៈពេល ប្រពន្ធទៅនឹងការស្លាប់របស់មេធាវីដែលជាមិត្តភក្តិរបស់គាត់គាត់មិនបានដឹងថាមកពីមូលហេតុអ្វីទេសាររូបគាត់ជាមនុស្សដែលមានសុខភាពល្អបរិបូរមិនដែរឈឺសោះកាលពីមុនមកលោកមកដល់ពេលនេះគ្រាន់តែចុកពោះធម្មតាធម្មតានិងគ្រាន់តែចូលមកសម្រាប់ព្យាបាលនៅទីនេះក៏មិនដាក់ឲ្យស្លាប់បាត់បង់ជីវិតភ្លាមៗនិងឪពុកគាត់ទាំងអស់គ្នាមានការសោកស្ដាយយ៉ាងខ្លាំងជាទីបំផុត លោកក៏បានបញ្ជាក់ទៀតថាមិត្តភក្តិរបស់គាត់នេះចាគឺនៅលាវនៅឡើយទេទើបតែមានគូដណ្ដឹងនឹងចូលរោងការនៅថ្ងៃទី 29ខែធ្នូឆ្នាំ 2020 សល់តែពីខែទៀតប៉ុណ្ណោះនឹងចូលរោងការដោយទើបតែបានបោះធៀបការហើយភ្ញៀវរួចហើយនោះក៏កើតមានរឿងបែបនេះតែម្ដង លោកដល់ព្រឹកថ្ងៃ29តុលាឆ្នាំ2020ក្រោយពីកើតមានករណីលោកមេធាវីម្នាក់ស្លាប់បាត់បង់ជីវិតនៅក្នុងគ្លីនិកចាខាងលើនេះកំពុងសមត្ថកិច្ចខណ្ឌចំការមនសហការជាមួយនឹងកម្លាំងរបស់ការិយាល័យផ្នែកជំនាញកសិកម្មវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញចុះមកធ្វើការត្រួតពិនិត្យនិងកសិកម្មវិច័យ រួមទាំងមានវត្តមានបងប្អូនប្រុសស្រីក្រុមគ្រួសារជាច្រើនអ្នកនិងនារីដែលជាគូដណ្ដឹងរបស់ជនរងគ្រោះបានមកធ្វើការនិយាយចរចាជាមួយខាងគ្លីនិកដែលខាងក្រុមគ្រួសារទាមទារសំណងចំនួន4ម៉ឺនដុល្លារហើយព្រមព្រៀងគ្នាត្រឹមចំនួន3ម៉ឺនដុល្លារដើម្បីបញ្ចប់រឿង ក្រោយពីឆ្លងកាត់តាមការត្រួតពិនិត្យនិងកសិកម្មវិច័យរបស់កម្លាំងសមត្ថកិច្ចអស់រយៈពេលជាច្រើនម៉ោងតាំងពីយប់រហូតដល់ម៉ោង12:15នាទីថ្ងៃត្រង់ចុះថ្ងៃ 29ខែតុលាឆ្នាំ 2020នេះត្រូវបានបញ្ជាក់ថាលោកមេធាវីរងគ្រោះមានជំងឺបេះដូងទើបបានប្រគល់សាកសពឲ្យទៅក្រុមគ្រួសារដឹកយកទៅតម្កល់ធ្វើបុណ្យទៅតាមប្រពៃណីនៅវត្តសំពៅមាសក្នុងខណ្ឌ 7មករារាជធានីភ្នំពេញ